គាត់មកចៅសុំជុំ20ទុកឲ្យគាត់ទៅយ៉ាងទៅឲ្យបងគាត់ថាហ្នឹងគាត់នេះនេះនេះគាត់ ហើយទៅមកទៅនេះធំល្មមលក់ អានោះ3ខែជាងបាទនេះទៅខែជាងនេះបាទ អាល្មមខ្ញុំទៅគេអាចយកទៅហូបហូបបានមក បាទឡ3គីឡូកន្លះ ពូអាហ្នឹងពូជមាន់ខ្មែរសុទ្ធមែន បាទខ្មែរមាន់សុន តែយើងចាំដាក់ធុង ព្រោះដាក់ធំឡើងជាងដាក់ចោខោម អូ បើនៅជុំចឹងដាក់ដីវារោគ បាទ បាទងាប់ នេះផងវាមែន បាទ អានេះមិនមែនមាន់បីសាសណាទេពូ មែនទេខ្មែរយើង ខ្មែរសុទ្ធហ៎ បាទយើងទុកទូច បាទ នោះមាន់ខ្មែរយើងតំជាងណា គឺបងមកហើយបងមកគ្នា បាទមានតែមកផ្សេងមាន់យើងនៅក្នុងភូមិហ្នឹង អាហ្នឹងពូជយើងយកមកពីណាខ្លះ ក្នុងភូមិយើងហ្នឹង អូ បាទ តែអាហ្នឹងដល់ពេលយើងធំទៅយើងបន្លែងវាបែបធម្មជាតិទេពូ លែងនោះពេញវាពេញតានោះ តែអានោះរោមល្អមែន មាន់ស ហ្នឹងមាន់អីគេពូ អានោះមាន់អាទាទាសស អូ គេមកចែកអស់លីហ្នឹងអានេះខ្មែរយើងអានេះទុកទីខែជាងអានេះនៅអានេះអត់លាក់នេះ100ជាង130មកគឺមកចាក់ទៅទៅមកខកតាម តែពូនៅព្រោះអ៊ំខាងថ្ងៃទីថ្ងៃទី20ខ្ញុំឲ្យគាត់រៀបចំគាត់ឲ្យមកខ្ញុំទៅទី ហ្នឹងហើយប្រាប់គាត់គាត់ថាចាំមកមើល យកមកល្អល្អយកមក ហ្នឹងហើយឲ្យគាត់មកទៅហ្នឹង ហ្នឹងហើយ យកអាណាធំធំតា ធំធំល្អល្អហ្នឹងខ្ញុំស្រួលលក់ហ្មង បាទ មាន1គីឡូមាន1គីឡូ2 1គីឡូ3 1គីឡូ3 1គីឡូកន្លះហ្នឹង 1គីឡូកន្លះយើងមានច្រើនជម្រើស ទុកទុកទុកឲ្យគាត់ខ្ញុំជឿឡើយគេមកទៅឆ្នាំទៅខ្ញុំចំពី300មាន់អត់នេះខាខាក្តៅ មាន់ច្រើនទេអត់មានអ្នកទិញទេ ខាខាគុណទៅ អូ អូលក់លេ ឥឡូវឥឡូវស្រួលហើយពូឲ្យមានអ្នកស្គាល់ច្រើន បាទ ពូចាំឲ្យតែបានច្រើន ឲ្យអាបងគាត់ដឹងឲ្យយកទៅខ្ញុំគិតគុំទុកឲ្យគាត់ បាទ ដល់អត់មានចាំមើលបាទទា70ទាជាងចំយកពងហ្នឹងដល់អស់ពងលក់ មួយខែរកបានប៉ុន្មានដែរពូ អេជុងខ្លះវាអត់ទៀងដែរ ចា ជុងខ្លះចេញទៅបានមួយលានជាងនៅគេមកយក អូ ចិត្តជុងបិណ្ឌអាហ្នឹងចិត្តចូលឆ្នាំ បាទ ក៏មុនគាត់មកមើល200ជាងដល់ចិត្តចូលឆ្នាំគេមកចាយអញ្ចឹងទៅ ចា ខ្លះ10ខ្លះ20នឹងឆេងមេងហ្នឹងអស់ទៅ មិនដែរពីច្រើនខំមុនណា នៅនេះអត់មានអត់មានឲ្យខ្ញុំបាទគឺចាំណាគឺចាំលេងក្នុងផ្ទះលេងលេងហ្នឹងមានមួយនៅនោះទូតាក់តងមួយខ្ញុំដែរតែខ្ញុំហ្នឹងដល់មកណាបាត់ទៅអត់ទេពីដែរអត់ទេដែរ ទានេះអឺពូចិញ្ចឹមលក់ដែរថាពូ ដល់អស់ផងបានលក់ពេ អូចាំយកពង បាត់ទៀត ណាពងពូ មួយថ្ងៃ50ប៉ុដែរពង មួយថ្ងៃ50ពងដែរ បាទតាមទៀមនេះគេមកកំងទាស្រួលលក់តាពង គេ ទា គេហ្នឹងហើយគេមកយក ដល់មុនវាអត់បើថ្ងៃពងទាដាច់លឿនបើមានមកយកពួកទៅស្រួលដាក់បាន300 400ចឹង ណាយកមនុស្សមកខ្ញុំមានចាប់បរិយច្រើន បាទគួយលឿនទៅណា មកបានហូបអីពួកអីគេស្ងោមរះចា ហើយច្រើនតាបាទបរិយអូជាបរិយណាតាម តែឥឡូវ ឥឡូវសេដ្ឋកិច្ចធ្លាក់ ស្ងាត់ឲ្យស្រួលគេលក់បាន បាទគេលក់តែមកតាមមុនសេដ្ឋកិច្ចឡើងមានអីស្រួលលក់ដាក់តាមចុះតាមអីគេមកបងឥឡូវឯង ចាញ់របស់ យេនំបែរបែរបានលក់ទៀតទេតែនំវាមានអាទីមានតែមួយតែថ្ងៃណា